បាទសុខុមមកកាន់សុខុមវសិសិនរបស់យើងជាថ្មីម្ដងទៀតដែលខកខានអស់រយៈពេល2ថ្ងៃដែលខ្ញុំនឹងជាប់ប្រាសាយតែឥឡូវនេះនឹងនៅជាប់ប្រាសាយដែរអត់តាន់បាត់ទេប្រាសាយបាទអញ្ចឹងយើងសិក្សាថ្ងៃនេះពាក្យពន់ទៅនឹង What time do you get up? What time do you get up? មន្តាតើពេលណាអ្នកភ្ញាក់ពីគេងតើពេលណាអ្នកភ្ញាក់ពីគេងអញ្ចឹងយើងចូលទៅដល់ conversation របស់យើងតែម្ដងតែមានតួអង្គ boy and girl yeah now what time do you get up what time do you get up what time do you get up តើអ្នកភ្ញាក់ពីគេងនៅម៉ោងប៉ុន្មាននេះតើអ្នកក្រោកពីដេកនៅម៉ោងប៉ុន្មានគេងក៏បាន time do you get up ក្រោកពីដេកក្រោកពីគេងក្រោកពីសម្រាក what time do you get up តើអ្នកក្រោកពីដេកនៅម៉ោងប៉ុន្មានតើអ្នកក្រោកពីដេកនៅម៉ោងប៉ុន្មាន I get up at 5 o'clock តើខ្ញុំភ្ញាក់ពីដេកនៅម៉ោង 5:00 នាទី I get up at 5 o'clock How do you go to school? Now how do you go to school?តើអ្នកទៅសាលាដោយរបៀបណាអញ្ចឹងគាត់ចង់សួរយើងថាតើអ្នកទៅសាលាជិះអ្វីតើយើងជិះឡានឬក៏ម៉ូតូ by car and motorbike យើង how do you go to school តើអ្នកទៅសាលាដោយរបៀបណា I go to school on foot តើខ្ញុំទៅសាលាដោយជើងណាដោយថ្មើរជើងអញ្ចឹងគាត់មានជាអីទេគាត់ទៅជើង food ជើងណាថ្មើរជើង on foot ដោយថ្មើរជើង I go to school on foot When do you play badminton? When do you play badminton? Badmintonតើអ្នកលេងកីឡាវាយសីពេលណាអញ្ចឹងគេសួរថា when ប្រែទៅពេលណាពេលណាដែលអ្នកលេងកីឡាវាយកូនសី badminton មកដល់កីឡាវាយសីកីឡាវាយសីហ្នឹងតើអ្នកលេងកីឡាវាយសីនៅពេលណា I play badminton at 4:30 ដល់ខ្ញុំលេងកីឡាវិស័យនៅម៉ោង 4:30 នាទី half past នឹងកន្លះ4ម៉ោង 4:30 នាទីដល់ម៉ោង4កន្លះ I play badminton at 4:30 Who do you play with? Who do you play withនរណាលេងជាមួយអ្នកនេះគេប្រាប់ថាតើលេងជាមួយនរណា Who do you play with នរណាលេងជាមួយអ្នកគេថាតើលេងជាមួយនរណា I play with my mother I play with my mother ដល់ខ្ញុំលេងជាមួយដៃរបស់ខ្ញុំអញ្ចឹងនេះគឺជាសន្ទនាខ្លី
របស់យើងទាំងអស់គ្នាដែលយើងនឹងខ្លីៗហើយយើងចូលរួមអនុវត្តទាំងអស់គ្នាដើម្បីជួយសម្រួលទៅដល់ conversation របស់យើងចឹងសម្រាប់បងប្អូនឬបងប្អូនសិស្សានុសិស្សដែលបានចូលមើលនៅក្នុងវីដេអូនេះហើយមិនទាន់ចុច subscribe អញ្ចឹងសូមជួយចុច subscribe និងសញ្ញារូបកណ្ដាំងដើម្បីទទួលបានមេរៀនសន្តានាថ្មីៗជាបន្តបន្ទាប់ទៀតបាទក៏សូមអរគុណនិងសូមគោរពលា